ញ្ញាក្រុមគ្រប់សួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលប្រូខេអេកអាហ្វីសិនយូទៀតហើយសម្រាប់នៅអត្ថបទបាទដកស្រង់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្ថបទទី1បាទគឺតកតងនឹងដំណឹងបាទលេខលឺថាបាទមានការបិទហាងផលិតផលស្រីនាងសម្រាប់ធម្មជាតិដែលមានតាំងរូបបាទបងស្រីអូនបាទហើយជាថៅកែសម្រាប់ធម្មជាតិនោះបាទឥឡូវនេះកំពុងតែមានការបាទចាប់រំយ៉ាងខ្លាំងតាហើមូល
ដែលគាត់ជួយដល់បងប្អូនប្រជាពលរដ្ឋបាទអ្នកក្រចង្ច្រើនបាទជាពិសេសនោះគឺជួយក្នុងការទិញវ៉ាក់សាំងបាទដល់រាប់ម៉ឺនដុល្លារបាទឥឡូវនេះបាយជាបាទមកបិទផលិតផលបាទម៉ាក់ឃូស៊ីថាអត់មានច្បាប់ត្រឹមត្រូវហើយបាទមានការចោទឡើងជាច្រើនបាទទៅទៀតយើងមកតាមដានលម្អិតនៅអត្ថបទនេះបន្ថែមហើយអត្ថបទទី2បាទគឺតកតងនឹងការទូទាយនោះទេបាទប្រិមិត្តមួយចំនួនប្រហែលជាបានស្គាល់ហើយលោកយាយបាវ៉ាហ្កា ដែលពកែបាទទូទាយបាទឈុតពីព្រឹត្តិការណ៍ពិភពលោកដែលធ្លាប់ទូទាយពីសហរដ្ឋអាមេរិកបាទត្រូវបានបាក់សីស្លាប់ដែរហ្នឹងបាទវាយប្រហារហើយចុងក្រោយមកមួយឆ្នាំ2001នេះគឺប៉ັດជាមានបាទយន្តហោះហ្នឹងបើកបុកកាគីបាទសហរដ្ឋអាមេរិកបាទប៉ັດជារំធត់មែនតើហើយឥឡូវនេះលោកយាយបានទូទាយដែរនៅក្នុងឆ្នាំ2021នេះថានឹងមានបាទគ្រោះមហន្តរាយដ៏អាក្រក់ប៉ុន្តែជួបរឿងល្អផងដែរបាទទៅទៀតយើងមកតាមដានមើលថាតើលោកយាយវ៉ាងហ្
ហើយបាទនៅទីគឺបាទអ្នកនាងខាត់សុខឃីមបាទវ័យកាន់តែជ្រៃទៅហើយប៉ុន្តែមានប្រុសក្មេងស្ទីលបាតតាមសំស្នាយទៅទៀតសត្វតែអ្នកនាងខាត់សុខឃីមបានបោះពាក្យសម្ដីបាទបែបនេះបាទប្រិមិត្តបានមួយចំនួនបាទបើឃើញតែមុខទេឃើញនៅក្មេងនៅឡើយទេប៉ុន្តែអ្នកនាងខាត់សុខឃីមបាទវ័យកាន់តែជ្រៃទៅហើយបាទនិយាយយើងតាមដានមើលថាតើអ្នកនាងខាត់សុខឃីមបាទមានអាយុប្រមាណអីបាទប្រិមិត្តតាមដានជាមួយខ្ញុំបាទនៅអត្តបទបាទទាំងន
ដែលមានការប្រកាសជាផ្លូវការអំពីការបញ្ចុះបញ្ចូលសមាជិកកម្មគ្មានច្បាប់អនុញ្ញាតនិងជាអាហារបំពន់បែបផ្សព្វផ្សាយថាជាឆ្នាំព្យាបាលទៅវិញខេត្តជិមរៀបមហាជនពិតជាមានការភ្ញាក់ផ្អើលជាខ្លាំងក្រោយពីសមាជិកចុះបានបាត់ទីតាំងលក់ផលិតផលស្រីនាងសម្រាប់ធម្មជាតិមួយកន្លែងនៅក្នុងសង្កាត់ស្លកក្រាំក្រុងសៀមរាប ការពីរុស្ស៊ីថ្ងៃទី23ខែធ្នូឆ្នាំ2020ដោយសារតែអាជីវកម្មខាងលើនេះបើកដោយគ្មានច្បាប់អនុញ្ញាតនិងព្រមទាំងរកឃើញនៅភាពមិនប្រកបដីជាច្រើននៅស្មានមិនដល់នេះបើតាមលោករស្មីឯកច្រើនគឹមនេះនាយកការិយាល័យប្រឆាំងនឹងបាត់ល្មើសសេដ្ឋកិច្ចនៃស្នងការនគរបាលខេត្តសៀមរាបបានប្រាប់ឲ្យដឹងថាជាមួយនឹងការផ្អាកទីតាំងស្រីនាងសម្រាប់ធម្មជាតិប្រឹក្សានិងលក់ផលិតផលសម្រាប់ធម្មជាតិនេះផងដែរ សមាជិកក៏បានរកឃើញភាពមិនប្រកបដីចំនួន4ចំណុចទី1បើកអាជីវកម្មអត់មានច្បាប់ទី2អាហារបំពន់អត់មានចុះប្រវេសរបស់ក្រសួងសុខាភិបាលទី3ផាកពិន័យអន្តរការតាមច្បាប់ស្តីពីអសិទ្ធទី4គឺផាកអាជីវកម្មបដិសន្ធរងចាំឲ្យសុំច្បាប់រួចរាល់ទើបឲ្យបើកដំណើរការឡើងវិញដោយឡែកលោកស្រីវិជ្ជបណ្ឌិតលីវណ្ណៈប្រធានការិយាល័យនាយកកម្មនៃមន្ទីរសុខាភិបាលខេត្តសៀមរាប បានមានប្រសាសន៍ឲ្យដឹងថាករណីផលិតផលរបស់ស្រីនាងសម្រាប់ធម្មជាតិប្រឹក្សានិងលក់ផលិតផលសម្រាប់ធម្មជាតិនេះមិនទាន់បានចុះប្រវេសគឺខុសច្បាប់គ្រប់គ្រងឱសថនិងគ្រប់គ្រងគ្រឿងសម្អាងហើយថែមទាំងបានផ្សព្វផ្សាយថាព្យាបាលគីតែតាមពិតផលិតផលនេះគ្រាន់តែជាប្រភេទអាហារបំពន់សុខភាពតែប៉ុណ្ណោះតែនេះជាទង្វើខុសច្បាប់ទាំងស្រុងតែម្ដងបាទប្រិមត្តនេះគឺអត្តបទបាទដកស្រង់តើតើនឹងសមាជិកបាទបិទបាហាងផលិតផលសម្រាប់ធ
ដែលបានជួបប្រទះនឹងបញ្ហាដ៏ធំធេងនៅក្នុងឆ្នាំនេះបាទលោកនេះបានដឹងថាដោះស្រាយយ៉ាងម៉ានទេយើងមានតែរងចាំការតាមដានបកស្រាយរបស់បាទថៅកែប៉ុណ្ណោះបាទអរគុណណាស់ប្រិមិត្តសូមបញ្ជាក់អត្ថបទនឹងហើយយើងមកតាមដានអត្ថបទមួយទៀតលោកយាយពីការភ្នែកដែលឧស្សាហ៍ទូទាយឆុតនោះបានទូទាយនៅក្នុងឆ្នាំ2021ពិភពលោកនឹងជួបគ្រោះមហន្តរាយដ៏អាក្រក់តែជួបរឿងល្អមួយនេះវិញ ខណៈនៅឆ្នាំ2021នឹងឈានចូលមកដល់ក្នុងរយៈពេលប្រមាណថ្ងៃខាងមុខនេះសារព័ត៌មានដេលីមែលបានចុះផ្សាយនៅអត្ថបទព័ត៌មានដែលជាការទស្សន៍ទាយរបស់លោកយាយបាវ៉ាកាសម្រាប់អ្វីដែលកើតឡើងនៅក្នុងឆ្នាំ2021ខាងមុខអ្វីដែលជាការទស្សន៍ទាយរបស់លោកយាយពីការភ្នែកជនជាតិបុលហ្គារីរូបនេះគឺនៅក្នុងឆ្នាំ2021ខាងមុខពិភពលោកនឹងជួបគ្រោះមហន្តរាយដ៏អាក្រក់ដោយសារមានយក្សធំៗចំនួន3នឹងធ្វើការរំគ្នារួមទាំងមានអ្នកកំណាច
សូមបញ្ជាក់ផងដែរថាការទូតទាយរបស់លោកយាយបាវ៉ាការពេលខ្លះມັນបានជាការទាយចំតាមម្ដងនោះទេតែវាជាការប្រៀបធៀបជាក់ស្ដែងដូចជាការទូតទាយថាមានអ្នកកំណត់គ្រប់គ្រងមនុស្សជាតិអញ្ចឹងគឺត្រូវបានគេធ្វើប្រៀបធៀបទៅនឹងប្រទេសចិនដែលគ្រប់គ្រងសេដ្ឋកិច្ចពិភពលោកនៅក្នុងឆ្នាំ 2021មកភីមួយខាងមុខនេះលោកយាយក៏បានធ្លាប់ទូតទាយនៅក្នុងឆ្នាំ 2021មកការជាបាជំងឺមហារីកក៏ត្រូវបានគេរកឃើញដោយជោគជ័យផងដែរ សូមរំលឹកថាលោកយាយបាវ៉ាការដែលពីការផ្នែកទាំងសងខាងក្នុងហេតុការណ៍ផ្ទុះក្របបែកមួយតាំងពីអាយុ12ឆ្នាំធ្លាប់ទាយត្រូវបាតកាធំធំជាច្រើននៅលើពិភពលោកដូចជាគាត់ធ្លាប់ទាយថានៅក្នុងឆ្នាំ 2001 អាមេរិកនឹងត្រូវរងការវាយប្រហារដោយបក្សីស្លាប់ដែកហើយក្នុងឆ្នាំនោះអាមេរិកក៏បានរងនៅការធ្វើភារកម្មពីសំណាក់ក្រុមអ៊ីស្លាមជ្រុលយំតាមរយៈការជិះយន្តហោះទៅបុកកំទេចអគារពាណិជ្ជកម្មពិតប្រាកដមែន លោកយេឆ្លាប់ទូទាយថាប្រធានាធិបតីអាមេរិកនឹងមានជំងឺហើយប្រធានាធិបតីអាមេរិកដូណាល់ត្រាំក៏បានឆ្លងកូវីដ-19លោកយេក៏ឆ្លាប់ទូទាយថាប្រធានាធិបតីរុស្ស៊ីនឹងត្រូវបានគេតាមសម្លាប់នៅពេលកន្លងមកហើយលោកពូទីនក៏ត្រូវបានគេរាយការណ៍ថាមានគេតាមធ្វើឃាតគាត់ជាច្រើនដងតែមិនបានសម្រេចលោកយេឆ្លាប់ទូទាយថាសហភាពអឺរ៉ុបនឹងត្រូវបែកបាក់នៅឆ្នាំ 2020នោះក៏មានប្រទេសអង់គ្លេសសម្រេចចាក់ចេញពីសហភាពអឺរ៉ុបមែ
គឺជាប្រធានាធិបតីចុងក្រោយរបស់សហរដ្ឋអាមេរិកដែលជាស្ដែងអាមេរិកនៅមានប្រធានាធិបតីជាបន្តនោះគឺលោកដូណាល់ត្រាំជារួមការព្យាករណ៍របស់លោកយីមានត្រូវខ្លះខុសខ្លះហើយគេកំពុងរងចាំមើលថាការព្យាករណ៍របស់លោកយីនៅពេលខាងមុខនឹងត្រឹមត្រូវឬអត់ព្រោះលោកយីឆ្លបបានទូទាយជាច្រើនដូចជានៅក្នុងឆ្នាំ2026ភាពអត់ឃ្លាននៅពិភពលោកនឹងត្រូវបានបញ្ចប់នៅឆ្នាំ2231អាវុធនុយក្លេអ័រនិងគ្រប់គ្រងដោយពិភពលោក នៅឆ្នាំ2379ពិភពលោកនឹងគ្មានមនុស្សនៅ5779គឺជាឆ្នាំចុងក្រោយនៃពិភពលោកបាទប្រិមត្តនេះគឺជាការទស្សន៍ទាយរបស់លោកយាយបាវ៉ាកាដែលធ្លាប់ទស្សន៍ទាយឈុតបាទកន្លងមកឥឡូវនេះបានទស្សន៍ទាយថានឹងមានគ្រោះធំធំចំនួន3បាទនៅក្នុងឆ្នាំ2026នេះហើយក៏មានលៀបមួយផងដែរបាទអញ្ចឹងមានតែយើងចាំតាមដានមើលថាតើវាជាការពិតមែនដែរឬទេ បាទប្រិមត្តសូមបញ្ជាក់អត្ថបទហ្នឹងហើយយើងមកតាមដានលើអត្ថបទតាក់ទងនឹងតារាសិល្បៈវិញម្ដងបាទតែនាងខាត់សុខឃឹមបាទមានវ័យជ្រៃហើយប៉ុន្តែមានបាទក្មេងស្ទីលសំស្នាទៅទៀតលេងសើចមិនបានវ័យ46ឆ្នាំហើយខាត់សុខឃឹមនៅតែក្មេងស្ទីលតាមសំស្នាបច្ចុប្បន្នមានមន្តស្នេហ៍មិនធម្មតានោះទេថ្វីត្បិតតែមានស្វាមីនិងកូនស្រីដល់ទៅពីអ្នកក៏ពិតមែនតែសម្រាប់របស់តារាពហុជំនាញខាត់សុខនៅតែអាចតាក់ទាញ តែទៀងចិត្តបរោះវ័យក្មេងឲ្យលោកស្នេហ៍ថាទៀតផងថ្មីថ្មីនេះអ្នកនាងខាត់សុខឃឹមបានធ្វើការបង្ហោះជាសារណៈក្មួយអើយក្មួយទុកអនាគតឲ្យមីងផងមីងចាស់ហើយថែមទាំងមានប្តីនិងកូនពីអ្នកទៀតហើយទៅរកក្មេងៗគ្នាឯងទៅកុំកោមីងពេកក្មួយនៅរៀនអនាគតវែងឆ្ងាយកុំណាក្មួយមីងសុំកុំញ៉ៃមីងមីងហូបបុហើយការលើកឡើងរបស់អ្នកនាងខាត់សុខឃឹមធ្វើឲ្យមិត្តភក្តិក្នុងសិល្បៈមានការហូចិត្តហើយអ្នកខ្លះសួរថា ជាការពិតឬបែបណាខាត់សុខឃឹមបានលើកឡើងថាវាជារឿងពិតហើយក្មេងស្ទើរម្នាក់នោះថែមទាំងថាទោះបីនាងមានស្វាមីនិងកូនដប់ទៅហើយក្តីក៏នៅតែស្រឡាញ់នាងដែរតាមរយៈការឆ្លើយតបរបស់អ្នកនាងខាត់សុខឃឹមជាមួយអ្នកគ្រប់គ្រងបែបនេះធ្វើឲ្យមិត្តភក្តិបានចំអន់ថាមកពីគេឃើញបងឃឹមនៅក្មេងស្អាតអញ្ចឹងហើយបានគេមកសំស្នេហ៍បែបនេះនោះ ពេលនេះអ្នកនាងខាត់សុខឃឹមមានវ័យ46ឆ្នាំទៅហើយតែបើនិយាយពីសម្រាប់របស់តារាពហុជំនាញនោះនេះគឺប៉ັດជានៅហំស្អាតមិនចាញ់ក្មេងៗប៉ុណ្ណាឡើយដោយសារតែហេតុផលនេះហើយទើបស្វាមីក្មេងលោកផាណូនៅតែលងស្នេហ៍នាងមិនប្រែប្រួលបាទទោះជារៀបការជាចាំឆ្នាំរហូតដល់ខាត់សុខឃឹមឆ្លើយមកថាអនិច្ចស្វាមីណាស់មិនមានពេលទៅរកស្រីក្មេងថែមទៀតផងបាទប្រិមត្តនេះគឺតកតងនឹងអ្នកនាងខាត់សុខឃឹម បានបើហៅផ្សារថាមានបាក់ប្រុសក្មេងបាទក្មេងស្ទីលបាទសំស្នេហ៍ពីបាទអ្នកនាងខាត់សុខឃឹមដោយមើលឃើញថាអ្នកនាងខាត់សុខឃឹមបាទមានសម្រាប់បាននៅតែស្រស់ស្អាតញញឹមស្រស់ស្រាយមានសាច់រលកទន់ដដែលបាទលោយមែនតើបាទអរគុណណាស់ហើយក៏សូមជូនពរដល់ក្រុមគ្រួសារអ្នកនាងខាត់សុខឃឹមបាទជួបតែភាពចម្រុងចម្រើនបាទរកស៊ីមានបានសុខភាពល្អផងដែរបាទប្រិមត្តសូមបញ្ចប់នៅអត្ថបទបាទខ្លីៗទាំងនេះ